បាទសូមជម្រាបសួរដល់បងបងបងអូនលោកតាលោកយាយប្រិមិត្តយើងដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរផងដែរដល់បងបងអូនដែលកំពុងតែទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏មានប្រធានបတ်ពិសេសមួយទៀតតកតងទៅនឹងជំងឺណាអឺយើងដឹងហើយថា Channel បាទរបស់ក្រុមហ៊ុន EBC EBC ពលិសុខភាពណាយើងមានការពងហោះនៅចំណេះដឹងផ្នែកខាងសុខភាពនឹងគឺថាជាហូហែដើម្បីផ្ដាល់ដល់ជូនលោកតាលោកយាយបងបងប្អូនប្រិមិត្តយើងដែលមានបំណងណាមានចំណូលចូលចិត្តចង់ចេះចង់ដឹងចង់យល់ហើយស្វែងរកដំណោះស្រាយឲ្យបានត្រឹមត្រូវជាមួយនឹងបញ្ហាសុខភាព បាទនៅវេលានេះខ្ញុំបាទលើកប្រធានបတ်តាក់ទងទៅនឹងសុខភាពមួយទៀតគឺជំងឺជំងឺក្រុនពុវៀនបាទជំងឺក្រុនពុវៀនយើងមានជំងឺច្រើនដែលលើកមកជំរាបជូនបងបងបងអូនណាឲ្យបានជ្រាបនឹងយើងមានជំងឺច្រើនណាស់យើងមានជំងឺផ្នែកខាងដោះស្រាយដោយដោយវិទ្យាសាស្ត្រសម័យណាដោយឆ្នាំសម័យ ហើយក៏ជំងឺខ្លះយើងត្រូវដោះស្រាយដោយពពុះផលិតផលធម្មជាតិណ៎អញ្ចឹងបងៗបងប្អូនអាចវិភាកណាពេលខ្លះត្រូវដោះស្រាយរួមគ្នាអាស្រ័យទៅលើលទ្ធភាពនិងអាស្រ័យទៅលើស្ថានភាពនៃបញ្ហាឥឡូវយើងស្វែងយល់ពីជំងឺក្រុនពុវៀនមួយទៀតបាទជំងឺក្រុនពុវៀនហើយមុននឹងធ្វើការជំរាបទៅដល់ប្រធានបတ်ត定ជំងឺក្រុនពុវៀនខ្ញុំបាទក៏ជំរាបផងដែរថា ប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានតាមរយៈវីដ្យុក៏មានតាមរយៈ YouTube ក៏មានតាមរយៈផេកក៏មានបាទឥឡូវយើងនិយាយពី YouTube YouTube ហ្នឹងគឺយើងមាន Channel Channel ប្រចាំក្រុមហ៊ុន NBC គឺ NBC ពន្លឺសុខភាពបាទ NBC ពន្លឺសុខភាព NBC ហ្នឹងជាភាសាអង់គ្លេស ណ៎ ABC ជ <laughs> ាភាសាអង់គ្លេសដក clear ទៅពនលឺសុខភាពអសាខ្មែរវិញណាបាទអញ្ចឹងយើងវាយអញ្ចឹងទៅក្នុងដូចជាមួយជាមួយចម្រៀងជាមួយអីចឹង ABC ដក clear ទៅខ្មែរយើងវិញពនលឺសុខភាពបាទហើយភេកហ្នឹងក៏អញ្ចឹងដែរភេកហ្នឹង ABC ពនលឺសុខភាពដូចគ្នាណាបាទហើយភេកមួយទៀតឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺ Pang Li Hou Pang Li Hou ណា P A N G L E H O U V ណា បាទហើយក្រុមហ៊ុន EBC យើងសូមបញ្ជាក់ឈ្មោះឲ្យបានច្បាស់កុំឲ្យច្រឡំក្រុមហ៊ុន EBC បាទហើយនៅផ្ទះ266បាទផ្ទះលេខ266ផ្លូវលេខ150បាទក្រោយពេតលោកសំណាក្រោយពេតលោកសំឬក៏ពេតប្រកុសសមណាចម្ងាយប្រហែលជា 250m បាទតកតងទៅនឹងលេខទូរស័ព្ទនោះមាន3ប្រព័ន្ធលេខដូចគ្នាគឺ012ឬ015 012ក៏បាន015ក៏បានណេះកតុយនឹងគឺ98 11 25 98 11 25មកខ្សែទៀត088ណេះ088នឹងថែមលេខ8មួយទៀតបាទកតុយដូចគ្នាទៀតគឺ98 11 259811 25ណាបាទអញ្ចឹងនេះជាបាទលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC បាទឥឡូវយើងចូលទៅដល់ប្រធានបទណានិយាយពីជំងឺគ្រុនពុវិលបាទជំងឺគ្រុនពុវិលដែលយើងហៅថា typhoid fever typhoid fever ណាខ្មែរយើងថាគ្រុនពុវិលណាគ្រុនពុវិលអញ្ចឹងទៅ បាទអញ្ចឹងបងបងបងៗអាចនឹងសំគាល់ថាតើជំងឺគ្រុនពុវិលនេះវាជាប្រភេទជំងឺអីណ៎ហើយត្រូវដោះស្រាយយ៉ាងម៉េចត្រូវរោបពុភណាក្នុងការដោះស្រាយណ៎អញ្ចឹងបងបងបងៗអាចនឹងស្វែងយល់ពីជំងឺប្រភេទគ្រុនពុវិលនេះបាទអញ្ចឹងយើងដឹងហើយជាទូទៅធ្លាប់ឬធ្លាប់ដឹងច្រើនគ្នាបាទគ្រុនពុវិលវាជាប្រភេទជំងឺណ៎ណ៎បង្កឡើងដោយការរលាកដោយបាក់តេរី ណដោយមេរោគឬក៏កោសិកាបាក់តេរីអានឹងណមានន័យថាជាប្រភេទជំងឺបង្កឡើងណដោយការរលាកណរលាកបាក់តេរីអានឹងរលាកដោយបាក់តេរីណបាទការរលាកពោះវិញនោះមិនច្រើនសន្តានច្រើនបែបណរឿងមួយច្រើនណសុខភាពយើងនឹងបើយើងនិយាយទៅបញ្ហាសុខភាពច្រើនណប៉ុន្តែណយើងក៏គัวតែសម្꾜លមួយមួយមានរោគសញ្ញាបង្ហាញឲ្យដឹងណហើយជាពិសេសនឹងកុំឲ្យបខុស อาการนักខោទៅជាបញ្ហាចឹងជំងឺក្រូនពូវៀនជាប្រភេទជំងឺដែលរលាកបងកឡើងដោយបាក់តេរីដែលនាំឲ្យក្តៅខ្លួនខ្លាំងណាក្តៅខ្លួនខ្លាំងហៅរាកហើយអាចគ្រោះថ្នាក់ដល់ជីវិតនេះបើសិនដកស្ដាយមិនបានទេអាចគ្រោះថ្នាក់ណែអាចគ្រោះថ្នាក់ដល់ជីវិតក្រូនក្តៅខ្លួនដល់ញាក់ណែបាទហើយចំហាយខ្លួននឹងខ្លាំងហើយជាពិសេសក្តៅរាកណែព្រោះអញ្ចឹងពពោះបាក់តេរីប្រភេទហ្នឹងវាទៅ ទោះអីរលាកទៅដល់សត្វពវិលយើងនេះនេះខ្លាំងជាងគេគឺសត្វពវិលហ្នឹងណាអញ្ចឹងហើយអឺដែលយើងហៅថាពវិលហ្នឹងកាលណាវារលាកខ្លាំងវាធួឲ្យអឺដំណើរការនៃចលនាពវិលហ្នឹងក៏អត់ល្អអញ្ចឹងវារាកអញ្ចឹងទៅណាហើយវាដៅខ្លួនភិកច្រើនដើម្បីឲ្យសញ្ញាດັງណាក្រុនពវិលហ្នឹងហើយបើយើងចង់ដឹងថាក្រុនពវិលចង់ក្រុនរាកនេះជាសញ្ញាដែលបង្ហាញជូនតែបើយើងចង់ដឹងអានឹងទីមទាការមើឈាមទីមទាការ យកលិមួកទៅមើលយកទឹកនោមទៅមើលអីចឹងណាដើម្បីវិភាកទៅលើណារោគសញ្ញាហ្នឹងណាអញ្ចឹងបងបងបងអាចដឹងហើយក្តៅខ្លួនហ្នឹងដាក់ថ្នាំមិនបាត់ណាជួនកាលក្តៅខ្លួនខ្លះវាជារឿងធម្មតាណាគ្រុនខ្លះវាជារឿងធម្មតាអញ្ចឹងយើងគ្រាន់តែលាបថ្នាំបពពួកប៉ារ៉ាស៊ីតតំបុលអីចឹងទៅក៏បាត់ណាប៉ុន្តែគ្រុននេះលេបអញ្ចឹងតិចតិចហើយក្តៅទៀតណាបន្ទាប់ពីបាទក្តៅហើយលាបថ្នាំតិចទៀត អញ្ចឹងវាទៅមកទៅមកហើយវាចេះតាអឺទុបលេងបានទុបលេងបានទៅរួចចេះក្តៅទៅក្តៅទៅណាក្នុងកំឡុងពេល3 4 5ថ្ងៃអីចេះដើមលាក់ណាបាទរហូតដល់មួយអាទិត្យអីចេះដើមលាក់អីចឹងទៅអានឹងទៅតាមប្រភេទអញ្ចឹងណាចង់បញ្ជាក់ជូនអញ្ចឹងស្ដាប់ឲ្យទាន់នៅប្រភេទជំងឺក្រុនពវៀនគឺជាប្រភេទដែលបង្កណាឡើងដោយពពោះប៉ាតេរីដែលបង្កឲ្យរលាកពវៀនហើយ រហូតទៅដល់យើងរាករុះគួរចង្អោក្តៅខ្លួនខ្លាំងណាចំណាំមកដឹងហើយបើមិនបានព្យាបាលទេធម្មតាយីចេះរោសេវាយប៉ណ្ណោះចង់និយាយថាបើស្អីព្យាបាលនោះអត់ត្រូវក៏គូសត្រាក់ដល់ជីវិតដែរហ្នឹងបាទមានមានអ្នកស្លាប់ដោយសារគ្រុនពុវិលហ្នឹងដោយសារកតព្យាបាលនោះវាអត់ត្រូវរឿងអីចឹងណាបាទអញ្ចឹងហើយបាទតែជារឿងមួយដែលយើងគួរតែប្រយ័ត្នប្រយែងមែនតេនណាបាទហ្នឹងហ្នឹងយើងនេះជារូបភាពបច្ច័កពីជំងឺគ្រុនពុវិលហ្នឹងចុកក្តៅចុកពោះនេះ ក្តៅហើយឈឺពោះទៀតហ្នឹងឈឺក្នុងក្នុងពោះហ្នឹងក្នុងពូវៀនហ្នឹងវាលាកសត្វពូវៀនហ្នឹងណាដែលបង្កឲ្យមានគ្រុនហ្នឹងឯងណាបាទអឺនិយាយពីមូលហេតុបាទមូលហេតុយើងតែដឹងណាដឹងថាតើគ្រុនពូវៀននេះវាបង្កឡើងដោយមូលហេតុអីមូលហេតុដែលបង្កជំងឺគ្រុនពូវៀនបាទគឺបង្កឡើងដោយពពួកបាក់តេរីដ៏គ្រោះថ្នាក់មួយឈ្មោះហៅថាសាម៉ុនីឡាថៃហ្វីណាសាម៉ុនីឡាថៃហ្វី បាទសមរងឌីឡាក់ថៃហ្វីនេះជាប្រភេទបាក់តេរីដែលជាប្រភេទបាក់តេរីដែលវាមាននៅក្នុងទឹកនៅក្នុងអាហារនៅឬក៏បាទនៅក្នុងរបបរបរដែលវាបិឆ្លងតតអញ្ចឹងណាបាទអញ្ចឹងអានឹងគឺនៅក្នុងអាហារក្នុងទឹកហើយនឹងរបបរបរដែលយើងប៉ះពាល់អញ្ចឹងទាំងកលយកបាចូតຫມាត់ជូតចំមោះណាជុងកលអាហារហ្នឹងវាមាននៅក្នុងអាហារហ្នឹងហើយអញ្ចឹងអាហារភ ieck ច្រើនអាហារដែលវាមិនស្អិនល្អ បាទអាហារដែលអត់ចិញ្ចឹមល្អហ្នឹងមាននៅក្នុងហ្នឹងហើយមិនអត់ទេបើតែវាមិនមែនថាអាហារទាំងអស់សមៀនទេណាវាអាស្រ័យទៅលើប្រភេទអាហារនោះតើវាប៉ះពាល់ជាមួយនឹងពពោះមេរោគបាក់តេរីសាម៉ុនីឡាថៃហ្វីនឹងដែរឬទេវាអាស្រ័យអញ្ចឹងណាគាត់ថាការទទួលទានរបស់ឆៅអាហារឆៅហ្នឹងគឺថាយើងប្រ촘ច្រើនយើងប្រ촘ច្រើនណាជុងកាល់យើងទៅដើរលេងដើរអីអញ្ចឹងទៅហើយចេះទទួលទានរបស់ឆៅ នេះនោះអីចឹងទៅក៏វាប៉ះជាមួយនឹងទៅណាប៉ះជាមួយពពកមេរោគហ្នឹងក៏វាអាចបង្កបញ្ហាមកដល់សុខភាពយើងណាឬក៏ជួនកាលមេរោគហ្នឹងមានចំនួនតិចដោយសាររាងកាយយើងខ្លាំងអីចឹងទៅក៏វាមិនអាចនឹងធ្វើទុកណាអាហ្នឹងក៏ចឹងដែរអញ្ចឹងបានថានៅក្នុងរឿងសុខភាពវានៅតែពាក់ព័ន្ធនឹងរឿងសុខភាពខ្លាំងហ្នឹងម្ដងបាទនៅតែពាក់ព័ន្ធអញ្ចឹងអញ្ចឹងបានថាយើង អឺជួយពង្រឹងសមត្ថភាពរាងកាយដោយប្រើប្រាស់ផលិតផលពពុះអាហារបំព៉ហ្នឹងគឺថាវាចាំបាច់បំផុតណេះចាំបាច់ណាស់ដែលត្រូវប្រើប្រាស់ហ្នឹងបាទអញ្ចឹងស្ដាប់ឲ្យតន់ណាស្ដាប់ឲ្យតន់មូលហេតុដែលបង្កឲ្យមានជំងឺអឺរលាកនៅពូវៀនហៅថាគ្រុនពូវៀននេះណេះគឺដោយសារតែពពុះប៉ាតរីមួយយ៉ាងឈ្មោះហៅថាសាមុននីឡាថៃហ្វីណេះពពុះមេរោគដែលគេរកឃើញដែលប៉ាតរីដែល ជាទូទៅច្រើនតែរកឃើញដោយអ្នកវិទ្យាសាស្ត្រហើយគេដាក់ឈ្មោះគេអីជាយ៉ាងណាអញ្ចឹងទៅណា گا សម៉ូណីឡាថៃហ្វីហ្នឹងគេឈ្មោះហ่ะមេរោគហ្នឹងបាក់តេរីប្រភេទនេះអាចឆ្លងតាមអាហារតាមទឹកឬក៏របស់របរប្រើប្រាស់ផ្សេងៗទៀតដែលមានមេរោគប្រភេទនេះឆ្លងអញ្ចឹងណាបាទអញ្ចឹងយើងប្រយ័ត្នប្រយែងមែនទែនណាប្រយ័ត្នប្រយែងមែនទែនការទទួលទានអាហារអីហ្នឹងបើនិយាយពីគោលការណ៍ត្រូវឲ្យស្អិនល្អបើណេះវាមានគុណគុណសម្បត្តិនិងគុណវិបត្តិ អលកូនវិបត្តិកាលនេះយើងទទួលទៀនអាហារណាដែលឆ្អិនជ្រុលពេកអឺជុងកាលវាងប់អាអាសារជាតិម្ពរនឹងទៀតដូចជំអិនចឹងជំអិនបើនិយាយក្បួនប្លែប្លែឈើអាហ្នឹងយើងជំអិនលើសពី28អង្សាសេវាបាត់បងគុណភាពនៅសារជាតិម្ពរនឹងធ្លាក់ចុះឃើញទេបើមិនបើសិនទេយើងអត់ដល់ក្រោម28អាហ្នឹងវាទៅជាអាចនឹងមានមេរោគអញ្ចឹងដូចសមនីឡាថៃហ្វីអីជាដើមលាក់អញ្ចឹង អានវិញមិនងាប់មិនរູ້ក่อนហ្នឹងអត់ងាប់វិញក្នុងបល្លែងយើងហ្នឹងក្នុងអាហាយយើងហ្នឹងគេទេហើយដល់ងាប់វាធ្វើវាបង្កើតបកបញ្ហាដល់យើងទៀតគេណាអញ្ចឹងបានគេថាពេះខ្លះពេះខ្លះអឺវាមានគុណវិបត្តិនិងគុណសម្បត្តិណាបាទតកតុងទឹកហ្នឹងក៏អញ្ចឹងដែរប្រយ័តបំផុតរឿងទឹកណាទឹកហ្នឹងគឺសម្បូរជាងណាដែលនៅក្នុងទឹកហ្នឹងណាបាទជួនកាលអឺវាអាចឆ្លងមកពីពពោះសត្វ ណ៎លិមួកសัตว์នៅក្នុងទឹកអីចឹងទៅហើយទឹកហ្នឹងក៏វាហូរហែតាមហ្នឹងហើយយកមកផឹកអីតតអីចឹងទៅក៏បង្កើតទៅជាបញ្ហាគ្រុនពុវិលហ្នឹងទៀតឃើញទេបាទទឹកនៅតាមជនបទទឹកមិនស្អាតទឹកអីហ្នឹងសពបែបយ៉ាងហ្នឹងគឺក៏អាចបង្កបញ្ហាបាទហ្នឹងវាអាចឆ្លងតាមហ្នឹងណាអញ្ចឹងប្រយ័តប្រយែងមែនទែនបងប្អូនបងប្អូនអឺឲ្យបានជ្រាបតេកតងជំងឺគ្រុនពុវិលហ្នឹងណាសូមបច្ចៈជួយឲ្យបានច្បាស់អញ្ចឹងបាទអញ្ចឹងប្រយ័តប្រយែងណានៅក្នុងអាហារឆៅ នៅក្នុងទឹកនៅក្នុងអាហារផ្សេងផ្សេងទៀតអាចឆ្លងមេរោគជំងឺគ្រុនពុវិលណាហើយជាពិសេសបើយើងប៉ះពាល់ជាមួយរបស់របរដែលឆ្លងហ្នឹងអាចឆ្លងមកដោយដៃយើងទៀតហើយដៃហ្នឹងយកមកញីយកមកជូតអីហ្នឹងឆ្លងចូលតាមមាត់តាមទឹករងៃច្រមុះអីហ្នឹងជាដើមឡាក់បាទវាចូលទៅក្នុងពុវិលប៉ុន្តែភ្នាក់ច្រើនបំផុតការឆ្លងដែលយើងត្រូវរងគ្រោះពីជំងឺគ្រុនពុវិលនេះច្រើនតាមទឹកហើយនឹងតាមមហាអានឹងភ្នាក់ច្រើនបំផុតគឺតាមទឹកតាមមហា ណ៎ពោលអាហារហ្នឹងអាហារឆៅទៀតណ៎អាហារឆៅទឹកទឹកមិនស្អាតអញ្ចឹងបានយើងគัวតែបើយើងរំលឹកទៅដល់ពពកមេរោគអឺគ្រុនពុវិរនេះយើងគัวតែទទួលទៀនទឹកដែលស្អាតណ៎ទឹកដែលស្អាតទោះតែទឹកនឹងចម្រោះណ៎និយាយពីស្អាតហ្មងទឹកនឹងចម្រោះណ៎ចម្រោះច াউ លនៅអាមេរោគអាអស់ហ្នឹងអាមេរោគហ្នឹងណ៎ដូចជាធុងទឹកចម្រោះអីដែលខ្ញុំអាចបានបង្ហាញទេបើនៅគាត់ពន្យល់ជូនអញ្ចឹងណ៎ យើងគួរតែទិញមួយដាក់ផ្ទះចឹងទៅធុងទឹកចម្រោះហ្នឹងដើម្បីកម្ចាត់ចោលពពកមេរោគអស់ហ្នឹងណាហើយអាហារហ្នឹងក៏ត្រូវប្រយ័ត្នប្រយែងត្រូវមានអនាម័យណាឲ្យបានឲ្យបានស្អាតចឹងទៅណាលี้ยงសម្អាតបើទៅពេលខ្លះវាពិបាកដែរយើងលี้ยงបើទៅពេលខ្លះលี้ยงតែយើងមកគេអត់លี้ยงអាហ្នឹងក៏ជារឿងមួយក្រងគ្រួសារដែរចឹងបានយើងត្រូវយល់ចោះហើយសំខាន់អនាម័យតើកាត់បន្ថយ បើអត់អនាម័យវាអត់កាត់ប្រធរឯហ្នឹងចង់និយាយពីភាពគ្រោះថ្នាក់វាកើតច្រើនពុះណាបាទអញ្ចឹងមេរោគសាមុនីឡាហ្នឹងគឺជាមេរោគដែលនៅក្នុងទឹកដែលនៅក្នុងអាហារឆ្លងតតយ៉ាងម៉េចហើយវាអាចនឹងយើងទទួលទៀតឆ្លងចូលមកក្នុងរាងកាយយើងណាហើយកាលណាមេរោគនឹងចូលទៅក្នុងខ្លួនយើងចូលជាពិសេសទៅដល់កលែងពូវៀនហ្នឹងណាទៅដល់កលែងពូវៀនហ្នឹងវាបង្កឲ្យមានការរលេះឯហ្នឹងមេរោគហ្នឹងកាលណាចូលទៅវាបង្កបង្កឲ្យមានបញ្ហាការញ៉ាំច្រើន ណ៎បង្កឲ្យមានបញ្ហាការតិចច្រើនឹងគឺអាចនឹងបង្កឲ្យមានរលាកទៅដល់ពពវិននឹងយើងចាប់ដើមមានបញ្ហាសុខភាពបាទណ៎អញ្ចឹងហើយបានគេហៅថាក្រុនពពវិននោះណ៎ពេលណាដែលពពវិនយើងចាប់ដើមរលាកអវ័យដែលជាសញ្ញាក្តៅខ្លួនហើយណ៎ក្តៅខ្លួនណ៎ក្តៅខ្លួននឹងគឺខ្លាំងទៅខ្លាំងទៅពីព្រោះការបង្ករលាកនឹងវាមិនមែនរលាកបន្តិចបន្តួចវាជាខ្លាំងទៅខ្លាំងទៅដែរឃើញទេហើយចំណុចទី2នឹងពពវិនធ្វើការអត់ល្អណ៎ពពវិនมันអាចនឹងគ្រប់គ្រងគេហៅថា អឺអាហារឲ្យបានត្រឹមទៅអញ្ចឹងវានាំឲ្យរាកបាត់ឃើញណាអានេះចំណុចទី2ឲ្យចកពោះរាកចកពោះក្តៅខ្លួនខ្លាំងអាហ្នឹងរោគសញ្ញាដែលខ្លាំងបំផុតណាបាទឥឡូវយើងមើលលក្ខណៈរោគសញ្ញាអឺនៃនៃជំងឺគ្រុនពុវិលនឹងតិច្ចណាតែតើរោគសញ្ញាអីខ្លះតែរោគសញ្ញាខ្ញុំបានជំៀបជួនហីមិញហ្នឹងប៉ណ្ណើក่อนបញ្ជាក់បន្ថែមទៀតណារោគសញ្ញាយើងមើលបើសិនក្នុងករណីក្តៅខ្លួនហ្នឹងវាអត់បាត់ ហើយកដៅខ្លួនមិនចេះតែខ្លាំងទៅណាកដៅខ្លួនហើយឈឺក្នុងពោះអានេះអានេះអានេះមើមើអញ្ចឹងណាអារូសសញ្ញាវាជន់គ្នាអញ្ចឹងវាឲ្យពីមកអញ្ចឹងអាកដៅខ្លួនហើយឈឺក្នុងពោះណាបាទអានេះយើងយើងមើទៅបើសិនដាក់ថ្នាំបំបត្តិទេក្នុងកំឡុងពេល2 3ថ្ងៃ4 5ថ្ងៃហ្នឹងថ្នាំដាក់ទៅគាត់ត្រជាបានបន្តិចហើយកដៅឡើងវិញត្រជាបានបន្តិចហើយកដៅឡើងវិញណាអានេះគឺយើងត្រូវ ដកស្រ័យបន្ទាន់កុំទប់យុណាហើយជាពិសេសទៅជួបជាមួយក្រុមគ្រូប៉ែតជំនាញណាអាជំងឺហ្នឹងគឺត្រូវរត់រ៉ូប៉ែតណារត់រ៉ូប៉ែតពោលជំងឺនេះវាជាជំងឺគេហៅថាបន្ទាន់សង្គ្រោះបន្ទាន់មិនមែនជាជំងឺរាំរៃទេប៉ុន្តែវាអាចដែរជំងឺនេះជួនកាលវាវាជាហើយប៉ុន្តែមនុស្សនៅរាំរៃនៅមនុស្សនៅរាំរៃគេនេះវាអាចណាហើយជំងឺហ្នឹងជួនកាលអញ្ចេះទៀត កាវិភាករ៉ូមេរុកដែលជាហើយហ្នឹងយើងអត់ឃើញទេប៉ុន្តែមេរុកនៅក្នុងខ្លួនហ្នឹងក៏មានដែរណាមេរុកនៅក្នុងខ្លួនយូរបន្តទៀតក៏មានប៉ុន្តែមនុស្សហ្នឹងធូណាវាមានហេតុផលអ៊ីចឹងទៀតណាធូបាត់ក្លៅខ្លួនបាត់អីចឹងទៅបាត់រាកបាត់អីចឹងទៅណាពួកក៏យើងមិនតន់ជាឆ្លាស់ឬក៏យើងចាត់ទុកថាវិជាហើយដោយសារវិភាករ៉ូមេរុកហ្នឹងវាលែងឃើញប៉ុន្តែមេរុកនៅក្នុងហ្នឹងដដែលណ៎អត់តន់អស់ទេអត់តន់អស់ទេ ហ hey, uh, uh, ើយបើសិនតែយើងឈប់ឈៀតបាល់ឬក៏រៀងកាយយើងវាអត់ប្រកែនៅពេលណាមួយទៀតនោះណាអាចនិយាយថារយៈពេលក្រោយមកទៀតនោះអាចជំងឺនឹងរើឡើងវិញណាហើយតែរើចុះរើឡើងហ្នឹងច្រើនតែបញ្ហាដែរណាមិនសូវល្អប៉ុន្មានទេណាអញ្ចឹងបានយើងត្រូវតែយល់ឲ្យឲ្យជំងឺនឹងច្បាស់ដែរហ្នឹងបើតាមពិតណាបាទអញ្ចឹងឥឡូវអានេះខ្ញុំនឹងជៀបជូនតាមក្រោយតែត្រូវធ្វើម៉េចដើម្បីអស់ប្រកបប្រជាណា បាទអញ្ចឹងក្រុនកដៅខ្លាំងឈឺក្នុងខ្លួនក្នុងកោប៉ែខ្លាំងក្នុងកោប៉ែក្នុងពវិរនឹងខ្លាំងបាទបើសិនតែឈឺហ្នឹងមិនបាត់ទេហើយកដៅខ្លាំងអាហ្នឹងយើងរត់ទៅរោគពេទ្យភ្លាមណាទៅមើលហើយសញ្ញាបន្ទាប់មកឈឺក្បាលឈឺក្បាលខ្សោយកម្លាំងធម្មតាក្រុនពវិរហ្នឹងអត់អាចទៅធ្វើអីកើតទេកម្លាំងខ្សោយអាហ្នឹងណាខ្សោយកម្លាំងហើយបាត់បង់ចំណង់ឃ្លានអត់ឃ្លាននេះណាហើយជាពិសេសឈឺចောက်ពោះហ្នឹងណាឈឺក្បាលខ្សោយកម្លាំងចាំអញ្ចឹងរោគសញ្ញាណា បាទហើយឈឺពោះហ្នឹងតែចឹងមើលមើលមើលទៅណាបើសិន Là កម្ដៅហ្នឹងយើងឆែកមើលខ្លួនឯងឡើងធម្មតាជាទូទៅ36អីហ្នឹងកម្ដៅគំនិតមនុស្សធម្មតាហើយបើលើឡើងដល់30 37កន្លះ38 39 40អាហ្នឹងស្អីរឿងហ្នឹងណាឥឡូវនេះចេះទៀតណាអាចជំងឺគ្រុនពវិលហ្នឹងជួនកាលវាបន្លំជាមួយអាចកូវីដទៀតណាអាហ្នឹងវាអាចចឹងព្រោះអាចជំងឺហ្នឹងវាក្នុងនៃបកអោយមានការរលាកដូចគ្នា ណ៎មួយក៏លាកសួតតែមួយលាកពោះវិញណ៎ប៉ុន្តែរោគសញ្ញាហ្នឹងក៏ក៏អាចនឹងអឺបង្ហាញថាខុសគ្នាត្រង់ថារោគសញ្ញា COVID វាធប់ដង្ហើមពីព្រោះវាមានបញ្ហាផ្លូវដង្ហើមយល់ទេហើយដល់ជំងឺគ្រុនពោះវិញវាមិនធប់ដង្ហើមទេប៉ុន្តែវាឈឺពោះប៉ុន្តែរោគសញ្ញាក្តៅខ្លួនហ្នឹងគឺគឺប្រហាក់ប្រែលគ្នាណាបាទហើយអញ្ចឹងហើយបានពេលខ្លះក៏សញ្ញាហ្នឹងវាឲ្យសញ្ញាមកផាត់ផាយក្បាច់ក្បាច់គ្នាហ្នឹង ចឹងជឺក្បាលខ្សោយកម្លាំងណាយើងមើលតាមម្ដងហើយជាពិសេសមានរាកផងទល់ផងណែអារាកផងទល់ផងណាអាហ្នឹងអាហ្នឹងក៏ជាបញ្ហាដែរបាទបងបងបងប្អូនអាចនឹងយល់ណាជំងឺរាកអ៊ីចឹងទៅដល់អស់ពីរាកទល់មកវិញមកណាអាហ្នឹងដូចចង់ទៅបន្ទប់ទឹកបន្តិចចង់អត់បន្តិចណាក្នុងខ្លួនហ្នឹងមិនស្រួលទេបងបាទមិនស្រួលណាហើយរឿងចំណង់ឃ្លាននោះគឺបាត់ហ្មងលែងឃ្លានហើយណានៅពេលដែលយើងមានអាជំងឺគ្រុនពុវិលហ្នឹងលែងឃ្លានហើយ ណាអញ្ចឹងនឹងរុកសញ្ញាដែលឲ្យឲ្យបានដឹងណាបាទអឺសុខសុបាយណារៃမာរាសុខសុបាយណាបាទអញ្ចឹងឯងចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបណាប៉ុន្តែរុកសញ្ញាដែលឲ្យដឹងខ្លាំងជាងគេគឺតកតងនឹងកដៅខ្លាំងហើយឈើពុះអានឹងរុកសញ្ញាដែលឲ្យដឹងខ្លាំងជាងគេហើយរាករាកឲ្យទុលណាបើមិនក្នុងករណីរុកសញ្ញាទាំង3ទាំង4នឹងកើតឡើងអានឹងវាជាសញ្ញាដែលឲ្យដឹងខ្លាំងផុតប៉ុន្តែសុវតាចជ អត់ដឹងខ្លាំងបំផុតទៅត្រូវຖືម៉ៃអោយច្បាស់ប្រកប100%អាហ្នឹងគ្មានអីក្រៅវិយោឈាមយកលិមួកយកទឹកនោមមិនទៅមើលទេណាអាហ្នឹងវាត្រូវតែយកចឹងឯងដើម្បីឲ្យដឹងច្បាស់ប៉ុន្តែគ្រាន់តែថាពេលខ្លះរោគសញ្ញាមកក៏យើងដឹងដែរណាក៏អាចប៉ាន់ស្មានវាមិន100%ប៉ុន្តែវាអាចចូល70 80%ដែរណាបាទចឹងសញ្ញាដែរឲ្យដឹងចឹងសួរថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងច្បាស់ពីជំងឺហ្នឹងដោយបានលើកឡើងចឹង យើងទៅពេទ្យណេះតារោគគ្រូពេទ្យជំនាញគេចេះទៅដូចជា clinic អីក៏បានពេទ្យណាស់ក៏បានតែឥឡូវស្រួលតែມັນពិបាកទេណេះយើងទៅទៅហើយខាងក្រុមគ្រូពេទ្យជំនាញហ្នឹងគេត្រូវយកឈាមទៅមើលត្រូវយកលាកលមួកទៅមើលត្រូវយកទឹកដុំទៅមើលជាដើមលាក់ណេះដើម្បីដឹងជាពិសេសគេមើលឈាមហ្នឹងហើយបើយកល្អមើលឲ្យគ្រប់ម៉ងគឺដើម្បីប្រកាសប្រជាគេមើលតាំងវិលមួកទៀតពីព្រោះអាហ្នឹងនៅក្នុងពលមាននៅក្នុងពលមាន អញ្ចឹងមេរោគហ្នឹងវាបកកច្រើនអញ្ចឹងវាធ្លាក់មកដល់ក្នុងជាមួយល目ហ្នឹងណាហើយវាអាចចូលទៅក្នុងឈាមទៀតអាមេរោគហ្នឹងអញ្ចឹងមេរោគនេះចូលទៅក្នុងឈាមណាដូច្នេះឈាមហ្នឹងវានាំទៅកាន់តម្រងនោមណាមកជាមួយទឹកនោមពេលនោមទៅក៏អាចវាភាកមេរោគនៅក្នុងទឹកនោមហ្នឹងទៀតណាហើយគេអាចមើលក្នុងឈាមទៀតណាគេមើលច្រើនយ៉ាងអញ្ចឹងណាដល់ខាងគ្រូប៉ែតជំនាញគេដឹងហើយ បាទដើម្បីយកដើម្បីមើលច្បាស់ហ្នឹងហើយសំខាន់ទៀតគេមើលតាមរយៈម៉ាស៊ីនមៃក្រូស្កូបណាយកទៅឆ្លុះមើលចឹងទៅវិភាកមើលបាទនឹងជំងឺប្រភេទក្រុនពុវិរហ្នឹងណាគេអាចมันបបាក់ទេអានឹងព្យាបាលទៅណាហើយសួរថាចុះព្យាបាលរបៀបម៉េចជំងឺក្រុនពុវិរនេះគឺបាច់ខាតណាព្យាបាលត្រូវប្រើប្រាស់វិទ្យាសាស្ត្រទំនើបមានន័យថាត្រូវប្រើប្រាស់អសុទ្ធសម័យ បို့អានឹងពពក់បាក់ថ្រីបកឡើងដោយពពក់បាក់ថ្រីពួកបាក់ថ្រីនឹងគឺវាខ្លាំងនៅវាខ្លាំងជាងរាងកាយយើងនៅពេលដែលវាចូលមកធម្មតាមេរោគបាក់ថ្រីផ្សេងៗដែលចូលមករាងកាយយើងទប់ទល់ហើយប៉ុន្តែរាងកាយយើងទប់ទល់អត់ឆ្ញែហើយជាមួយមេរោគហ្នឹងណាដូច្នេះវាជ្រៀតចូលទៅហើយវាមានកម្លាំងនៅក្នុងការបកឲ្យមានការរលាកពូវៀនណាឃើញទេយើងចាប់ដើមឈឺចាប់ដើមគ្រុនចាប់ដើមរាកចាប់ដើមក្អួតចាប់ដើមទល់ដោយបានលើកឡើងអញ្ចឹងណា អញ្ចឹងអវ័យដែលដែលជាចំណុចក្នុងការព្យាបាលនោះគឺថាយើងត្រូវប្រើថ្នាំប៉េតណាគ្រូប៉េតគេឲ្យយើងប្រើថ្នាំប៉េតហ្នឹងគេទូទៅណាដាច់ខាតគឺត្រូវប្រើអត់ចោលបានទេជំងឺគ្រុនរាគណាហ្នឹងសំផ្ដាំផ្ញើដាក់ខ្លះគាត់អត់យល់គាត់ចេះតែតាមនេះតាមនោះអញ្ចឹងទៅអត់បានទេបាទជំងឺនេះត្រូវតែប្រើថ្នាំប៉េតចេះដាច់ខាតទេបង បាទចောက်បានទេណាតែទៅច្រឡំថាមានតាត្នៃគេថាបាច់ប្រើអីអត់ទេតែរកឃើញពពោះមេរោគនឹងហើយគឺដាច់ខាត់ត្រូវវាយថ្នាំពេទ្យដែរហើយថ្នាំពេទ្យដែលគ្រូពេទ្យនឹងឲ្យនោះមានពពោះ السي โปรបាទពពោះ السي โปรឯងជាដើមលាក់ដូចក្នុងរូបភាពខ្ញុំដាក់បង្ហាញឲ្យឃើញច្បាស់ចឹងទៅណា السي السي โปรហ្វ្លុកសាស៊ីនហ្នឹងមួយឬក៏ឲ្យ السي โปรកាត់អសកាត់ណាហើយពួកអាហ្ស៊ីត្រូម៉ាស៊ីនអាអាហ្ស៊ីត្រូម៉ាស៊ីន ឬក៏ Zytromax ក៏បាននៅពពុះហ្នឹងវាយទៅណាឆ្នាំ লে បអាហ្នឹងហើយពពុះ Safe Tree Safe Tree Jazz Zone ណាពពុះហ្នឹងគឺឆ្នាំចាក់ក៏បានមាន লে បមានចាក់ហ្នឹងក្រុមគ្រូពេទ្យដែលគាត់ឲ្យហើយទៅដល់ហ្នឹងណាកាលណារកឃើញមេរោគគ្រុនឈាមហ្នឹងគឺចាំប្រើថ្នាំពពុះហ្នឹងដើម្បីសម្លាប់ពីព្រោះអាមេរោគបាក់តេរីហ្នឹងតើប្រើពពុះអសត់ហ្នឹងបានបាយសម្លាប់បានឃើញទេ បាទប្រើខ្ទង់4 5ថ្ងៃមកទឹកអីចឹងទៅគេតាមដានហូហាយយ៉ាងទៅបាទអញ្ចឹងនឹងបច្ច័កសង្កត់ធ្ងន់ទៅលើការព្យាបាលជំងឺក្រុនពវៀនគឺត្រូវប្រើប្រាស់អូសតណាត្រូវប្រើប្រាស់អូសតសម័យពូអូសតសម័យហ្នឹងវាមានតួនាទីក្នុងការសម្លាប់ពពួកមេរោគហ្នឹងយើងលេបទៅខ្លះក៏លេបផងខ្លះក៏ចាក់ផងអីចឹងទៅណាទៅតាមអវ័យដែលជាការណែនាំរបស់គ្រូពេទ្យណាប៉ុន្តែអវ័យដែលខ្ញុំចង់លើកឡើងឲ្យបានជ្រាប ពេលខ្លះជាហើយជាហើយយើងអាចសន្នួរសួរថាអញ្ចេះអាចសន្នួរថាសួរថាតើជំងឺហ្នឹងអាចអាចលបឡើងវិញដែរទេណាសន្នួរសួរអាកន្លែងហ្នឹងតើតើជំងឺហ្នឹងអាចលបឡើងវិញដែរទេជំងឺគ្រុនពុវិលនេះអាចលបហើយអាចលបហើយអាចលបខ្លាំងទៀតណាអឺលបឡើងវិញបានន័យថាម៉េចបានន័យថាទីមួយ we អាចថាយើងកំពុងតែငើបពីជំងឺអញ្ចឹងទៅមិនទាន់ជាទាំងស្រុងហើយយើងធัวការងារធ្ងន់ណាយើងធัวការងារធ្ងន់ណាព្រោះអាក្រមពវៀនហាមអត់ឲ្យធัวការងារធ្ងន់នេះចៃដនយើងលើកនេះលើកនោះប្រឹងខ្លាំងអីចឹងទៅអញ្ចឹងកម្លាំងយើងវាអត់ទាន់ដល់ណាឲ្យពវៀនយើងមិនទាន់ជាសះអាហ្នឹងអាចលបឡើងវិញអាហ្នឹងទី1ណាអញ្ចឹងប្រយ័តប្រយែងរឿងជាសះហើយឲ្យអត់ទាន់ ហឹមយើងអត់បានដឹងយើងទៅធ្វើការងារធ្ងន់លើកអីចេះចោះអាហ្នឹងអាចមានបញ្ហាណាអញ្ចឹងជំងឺគ្រុនរំរាយអាចឡប់ណាចាំណាអត់បានទេអាហ្នឹងអញ្ចឹងត្រូវធនមខ្លួននិយាយដល់ក្រោយចំណុចទី2ជំងឺនេះអាចឡប់លងវិញដោយសារមេរោគអត្នអស់ដោយសារមេរោគអត្នអស់ជួនកាលមេរោគសុំបីតមើម្ដងហ្នឹងក៏អត្នឃើញតែពេលខ្លះអាហ្នឹងក្នុងករណីយើងកើកដបងណាប៉ណ្ណែដល់ពេលកើកច្រើនហើយមើឃើញហើយប៉ណ្ណែខ្ញុំចង់និយាយដល់នៅពេលដែលយើងជាហើយនេះ យើងជាជាចាត់ទុកថងមើលទៅលែងឃើញមេរោគប៉ុន្តែការមើលនឹងជួនកាលអត់ឃើញនៅមានទៀតនៅមានមេរោគនឹងតទៀតណាអញ្ចឹងមេរោគនេះអាចនឹងបង្កកូនកកកចៅអីឡើងវិញហើយអាចបង្កឲ្យមានការគ្រុនម្ដងទៀតឃើញទេអញ្ចឹងបានយើងសង្កេតឃើញអ្នកគ្រុនពុវិរនឹងពេលខ្លះថាជាហើយជាហើយប៉ុន្តែអត់ទាន់បាត់ទេមើលមេរោគអត់ឃើញទេប៉ុន្តែមនុស្សហ្នឹងគឺនៅតែឈឺហើយក្រុមគ្រូពេទ្យគាត់ថាជាហើយជាហើយណាតាមពិតអត់ទាន់ណេ អត់តានជាទាំងស្រុងទេអញ្ចឹងការលបឡើងវិញហ្នឹងវាអាចមកពីមានមេរោគនៅក្នុងហ្នឹងមិនធន់អស់ក្នុងពូវាហ្នឹងមិនធន់អស់ក្នុងឈាមហ្នឹងណាជួនកាលអាចនឹងកតាយើងយើងធួរការងារធុនណាអាចកតាយើងធួរការងារធុនអញ្ចឹងវាអាចមានបណ្ដាលមកពីពីកតាធំធំហ្នឹងដែលធ្វើឲ្យជំងឺលបឡើងវិញហើយឲ្យលបឡើងវិញហ្នឹងខ្លាំងណាខ្លាំងជំងឺហ្នឹងក្នុងពូវាហ្នឹងណាអញ្ចឹងបានថាយើងត្រូវគិតគូរឲ្យមែនតេន ប្រយ័ត្នប្រយាយមែនតើយើងត្រូវយល់ដឹងបើមិនចឹងទេអ្នកខ្លះគាត់អត់យល់ដឹងគាត់ចេះតែជាហើយជាហើយគាត់ធ្វើការងိတ်គុណគាត់ចេះតែទទួលទានព្រេះផ្ដាសណាអានឹងអាចបញ្ហាឡើងវិញណាជំងឺកាល់ដ ாய் មេរោគថ្មីអីមកទៀតក៏មានណាអញ្ចឹងអាចប្រយ័ត្នណាអាមានរោគចាស់ក៏មានអាមានរោគថ្មីក៏មានអញ្ចឹងសាររឿងហើយអញ្ចឹងសួរថាជោឥឡូវធ្វើយ៉ាងម៉េចដើម្បីឲ្យប្រកបប្រជាដើម្បីឲ្យពជាដាច់ឧទាហរណ៍ថាឥឡូវយើងបានជាហើយមើលទៅចាត់ទុកថាវាលែងមានហើយ បាទយល់តងនឹងច្បាស់ហើយណាមិនមែនថាប្រកាសតែ100%លែងមាននៅក្នុងពលានឹងទេណាបាទប៉ុន្តែយើងនិយាយថាជាអីចឹងទៅចោះប៉ុន្តែដើម្បីឲ្យប្រកាសជាឬក៏ដើម្បីជំរុញល្បឿនឲ្យវាកាន់តែជាឆាប់ហើយឲ្យជាទាំងស្រុងមែនទេអាហ្នឹងអ្វីដែលយើងត្រូវធ្វើហ្នឹងគឺថាទីមួយគឺធននំកម្លាំងហើយណាអត់ហាមអត់ធ្វើអីទេក្នុងកម្លាំងពេលដែលយើងកំពុងអស្ចាស់ស្បើយហ្នឹងអត់ឲ្យធ្វើអីទេកាលណាធ្វើអីជំងឺឡប់ឡើងវិញដោយសារធ្វើការងារធ្ងន់ហ្នឹងណាចំណុចទី2 អាហារហាមទទួលទានអាហាររឹងណាអាហារហាមទទួលទានអាហាររឹងពីព្រោះហើយដីបានមិនអោយទទួលទានអាហាររឹងការទទួលទានអាហាររឹងគឺធ្វើឲ្យមានសម្ពាធខ្លាំងទៅលើពលវិញ្ញាណរបស់យើងដែលពលវិញ្ញាណនេះមិនតន់នឹងធ្វើការមិនតន់នឹងជាសះបានល្អណាហើយអញ្ចឹងគឺមិនអោយទទួលទានអាហាររឹងទេហើយបើយកល្អយើងទទួលទាននោះដូចជាបបរអីហ្នឹងទៅកុំអាចស្ទុះទៅរកអាហារណារឹងៗពេកណាអានឹងចាំបច្ចេកជូនតេតុងគ្រុនពលវិញ្ញាណអញ្ចឹងណា បាទអានឹងនឹងពយលជួនឲចបាស់អញ្ចឹងអញ្ចឹងហាមទទួលទានអាហារឹងតិចដល់ពេលងើបពីឈឺមកក្លៀនស្វាយក្លៀនម្ជូរក្លៀននេះក្លៀននោះតែព្រេះតែផ្ដាស់ដាក់ទឹកក្រូចទឹកអីព្រេះផ្ដាស់ហ្នឹងរឺតតែថែមទៅវិញទៀតណាទឹកក្រូចកូការអីណាអីណៃហូហែហ្នឹងប្រយ័ត្នអត់បានទេឲ្យតើជាទាំងស្រុងសិនអាជំងឺក្រុំរវិលនេះមិនលេងសើចទេតមិនសិនបើនិយាយទៅអត់អាចទទួលទានអីព្រេះផ្ដាស់បានទេតមិនសិនណាចំណុច ដើម្បីជួយឲ្យជំងឺនេះមិនវិលមកវិញដែលខ្ញុំចង់លើកឡើងដល់បងបងប្អូនលោកតាលោកយាយព្រឹត្តយើងបានយល់នេះគឺថាយើងត្រូវប្រើប្រាស់អាហារបំព៉នបរថៃមអាហារបំព៉ននេះបានជាអវ័យដែលយើងយើងយើងធ្វើឲ្យយើងជាទាំងស្រុងឲ្យវាឆាប់សះវាឆាប់សះឲ្យមេរោគមួយចំនួនมันអាចធ្វើឲ្យយើងបានទៀតណាពីព្រោះមេរោគនឹងវាត្រូវឥទ្ធិពលរបស់ថ្នាំហ្នឹងវាសងល់ឲ្យ បើវានៅក៏នៅក៏នៅมันអាចធ្វើអីយើងបានដែរនៅវាសង្អល់អាហ្នឹងគឺថាវាវាមិនលែងហើយលែងលែងមានសកម្មភាពអីធ្ងន់ងោទៀតហើយនេះអញ្ចឹងដើម្បីបង្ក្រាបក៏ដូចជាដើម្បីពង្រឹងអ្នកអាឆ្មាំនៅក្នុងខ្លួននេះឲ្យបកកែអូវិឆាប់ខ្លាំងនេះអាហ្នឹងគេត្រូវប្រើប្រាស់ហ້າបំផនហើយនេះអាហ້າបំផនប្រើនៅពេលហ្នឹងមិនមែនប្រើនៅពេលដែលយើងកំពុងសម្លាប់មេរោគទេសម្លាប់មេរោគអាហ្នឹងត្រូវរ hospital ដោយបានលើកឡើងមិញពួក C Pro ព <dı> ូ ਆ as hidromachine ណាបពូអឺច្រើនទៀតណាអឺ safety zone នៃជាតាមលអីចឹងទៅបពូឆ្នាំអស់ហ្ន <apology> so, um, ឹង like. ណ so, um, ាជាឆ្នាំដែលសំឡាប់មេរោគអញ្ចឹងបន្ទាប់ពីទទួលរងអតិពលរបស់ឆ្នាំមេរោគនឹងវាសង្ហល់ហើយវាងាប់ហើយអាក្លាស់វាអត់ងាប់ក៏វាសង្ហល់ដែរគេទេបាទអញ្ចឹងហើយចង់បាជួនបងបងអីជ្រាបហើយដើម្បីសុខភាពទាំងស្រុងអានឹងត្រូវប្រើណែអានឹងអាកាណាស់ ដល់នឹងឲជាអញ្ចឹងយើងទទួលទានបបរទទួលទានអីចឹងទៅហើយយើងប្រើប្រាស់មកកានឹងទៅបន្ថែមណាដើម្បីអីដើម្បីឲ្យសមត្ថៈសមត្ថភាពរាងកាយឲ្យខ្លាំងណាជួយរាងកាយឲ្យរឹងមាំឲ្យមានធមពុលកាលណារាងកាយរឹងមាំមានធមពុលវាកម្រណាវាវាវាកម្រណាចង់និយាយថាវាមិនងាយទៅធុពយើងបានចំណុចអ្វីដែលយើងត្រូវបន្ថែមណាយើងគួរតែប្រើប្រាស់បន្ថែមហ្នឹងគឺយើងប្រើប្រាស់ វីតាមីនសហ្នឹងអត់ចោលទេអាហ្នឹងប្រឆាំងកលាកណាអញ្ចឹងដើម្បីឲ្យរាងកាយហ្នឹងឆាប់សះជាពិសេសពូវៀនហ្នឹងឆាប់សះឡើងវិញយើងត្រូវប្រើហ្នឹងណាវីតាមីនសហ្នឹងចាំបាច់ត្រូវប្រើហើយនឹងអុកស៊ីហ្សែននេះចាំបាច់ដែរហើយនេះចាំបាច់ប្រើអុកស៊ីហ្សែនអុកស៊ីហ្សែននេះវាមានតួនាទីធ្វើឲ្យអសកម្មកាន់តែខ្លាំងចំពោះមេរោគដែលនៅក្នុងពូវៀនយើងហ្នឹងណាអញ្ចឹងយើងត្រូវប្រើដែរហើយទឹកក្លរ៉ូហ្វីលណាទឹកក្លរ៉ូហ្វីលនេះបាទអាហ្នឹងក៏ចាំបាច់ដែរណាដើម្បីអីដើម្បីធ្វើឲ្យអាល់កាឡាញណា អញ្ច anyway, ឹងផលិតផលដែលបតបို့ពីយើងវាយសំឡាប់មេរោគចាក់ទុកតាជាហើយហ្នឹងយើងអាចប្រើផលិតផលហ្នឹងបើមានលក្ខណៈគួរទៅប្រើណាហើយទៅបើខ្វះទេប្រើត្រឹម Spiroulina Maca ក៏បានហើយនិងវីតាមីន C ក៏បានណាប៉ុន្តែខ្ញុំបាទនៅតែអយុបលថាបើមានលក្ខណៈគួរទៅប្រើឲ្យឆាប់ជាណាប្រើទៅគឺថាយើងមិនងាយនឹងកើតទៀតហើយម្យ៉ាងទៀតអឺវាជួយឲ្យជាដាច់ផងវាជួយឲ្យឲ្យលាបនឹងការជានឹងលឿនផង ណែការប្រោចប្រាស់ហ្នឹងអញ្ចឹងបាននៅក្នុងគោលការណ៍សុខភាពយើងក៏យល់អញ្ចឹងបើសិនមិនអញ្ចឹងទេពេលខ្លះជំងឺហ្នឹងលោបឡើងវិញដោយកតាផ្សេងផ្សេងណែពេលខ្លះយើងទៅធ្វើការងារធ្ងន់បើចំនួនទៀតមេរោគហ្នឹងវាមិនតន់អស់ហើយរាងកាយយើងវានៅខ្សោយវាវាយប្រហាមកវិញកើតមកសារទៀតលោបមកសារទៀតក៏មានដែរណែបាទអញ្ចឹងនេះជាការជំរាបជូនរបស់ខ្ញុំបាទដែលជាតំណាងក្រុមហ៊ុន EBC ណែអញ្ចឹងបើសិនទៅបងបងបងប្អូន អឺមានបញ្ហាសុខភាពណ៎ដូចគ្រុនពុវៀនអីវាមិនតាន់ជាយើងប្រើថ្នាំពេទ្យយើងប្រើហើយណ៎លេបហើយប៉ុន្តែបើមិនតាន់ជាដាច់អីមួយរោអ៊ីប៊ីស៊ីណ៎ព្រោះខ្ញុំបាទមានអ្នកជំងឺច្រើនណ៎ដែលដែលតាក់ទងរឿងគ្រុនពុវៀនហ្នឹងដែលលេបថ្នាំហ្នឹងវានៅតែមិនតាន់ជាទាំងស្រុងហ៎តាមពិតថ្នាំគេដាក់ប៉ុងកែហើយប៉ុន្តែមកវារៀងកាយវាអត់ប៉ុងកែណ៎ដល់រៀងកាយអត់ប៉ុងកែឲ្យថ្នាំប៉ុងកែយ៉ាងម៉េចកើតឃើញណ៎ អ៊ីចឹងបានយើងត្រូវងាកមករកផលិតផលអស់ហ្នឹងដើម្បីជំនួយប៉ន្តែធនាំនៅតែនៅតែប្រើណាធនាំនៅតែប្រើហ្នឹងប្រតាមផ្ញើណាបាទអញ្ចឹងប្រធានតបតតោងជំនឺក្រុនពវៀននេះមានប៉ុណ្ណឹងដើម្បីជាចំណេះដឹងក៏ដូចជាព័ត៌មានណាដល់បងបងបងប្អូនលោកតាលោកយាយព្រឹត្តយើងទាំងអស់ដែលមានបំណងចង់ជាពីជំនឺនៅចង់យល់ដឹងណាហើយជាពិសេសនៅពេលទៅជាផ្សេងផ្សេងហ្នឹងស្វាយរោតំណោះស្រ័យតាមិនតាន់ចឹង សូមអញ្ជើញមករកក្រុមហ៊ុន EBC ណាបាទអញ្ចឹងសូមអរគុណច្រើនហើយ complec ជួយ share video ក៏ដូចជាព័ត៌មានទាំងអស់នេះជូនដល់បងបងបងប្អូនទាំងអស់ផងនៅមិត្តភ័ក្ដិសាច់ញាតិនៅក្នុង Facebook នៅក្នុងបាទផ្នែកខាងដំណាក់តំណងខាងក្រៅអីព្រោះពេលខ្លះគាត់មានជំងឺមិនដឹងរកដោះស្រាយណាបាទអញ្ចឹងសូមអរគុណច្រើននូវសូមជំរាបលាត្រឹមនេះជួបគ្នានៅព្រឹត្តិការណ៍ក្រោយក្រោយទៀតបាទ